នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ថានឹងបែកទៅជា73ក្រុម73ក្រុមសាសនាមឌុនយ៉ាអល់ឡោះស៊ុបហានាហូវ៉ាតាឡាទទួលស្គាល់សាសនាអ៊ីស្លាមជាសាសនារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាចំណុចទី1ដែលមិនត្រង់ដែរច្រើននៅក្នុងសាសនាអ៊ីស្លាមខ្លួនឯងនឹងទៀតនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមុននឹងស្លាប់បានប្រាប់ថានឹងបែកចេញទៅជា73កោណនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាប់ណាប្រាប់ពុំមែនប្រាប់ទេណា73កោណបែកចេញនៅក្នុងអីគេសាសនាអ៊ីស្លាមនៅក្នុងសាសនាអ៊ីស្លាមមែនក្រៅពីអ៊ីស្លាមទេគឺនៅក្នុងអ៊ីស្លាមខ្លួនឯង73កោណសាហាបទៅពេលដែលលឺអញ្ចឹងគឺគាត់ភ័យភ័យណាភ័យដោយសារគេដោយសារតែពីយើងក្រោកឯដែលគាត់ប្រាប់ថាបែកចេញទៅជា73កោណគឺមានមួយកោណដែលវាទៅណាទៅជួសជុលការរបស់អល់ឡោះស៊ុបហានាវ៉ាតាឡាហើយក្រៅពីហ្នឹងទៅណាតំណរការរបស់អល់ឡោះស៊ុបហានាវ៉ាតាឡានៅពេលដែលលឺអញ្ចឹងសហាបគឺគាត់ភ័យភ័យណាចឹងទីដល់ពេលគាត់ភ័យធ្វើឲ្យគាត់ចោតជាសំណួរទៅរកនាប៊ីយើងសល្លឡោះហើយនេះវាសឡាំវិញណាដោយសារមិនចាំទៅទេអា72គាត់ចាំនៅក្នុងអានេះដែលជោគជ័យចឹងទេគាត់ក៏ចោតជាសំណួរដើម្បីឲ្យគាត់ត្រៀមខ្លួនរបស់គាត់ទៅចាប់យកអាក្រុមដែលជោគជ័យណាមិនគឺគាត់សួរសួរដើម្បីថាក្រាន់តែដឹងទៅអញ្ចឹងហើយបលែងចោលទៅអញ្ចឹងដោយគាត់អត់ចង់បានត្រូវទេគាត់សួរនេះគឺសួរចង់ដឹងថាអាត្រូវនឹងវាមានលក្ខណៈដូចម៉េចដើម្បីឲ្យគាត់ចាប់យកអាត្រូវនឹងយកមកអនុវត្តដាក់ក្នុងខ្លួនរបស់គាត់ហើយគាត់នឹងបានខ្លាយទៅជាអ្នកជោគជ័យដោយនបីសល្លឡោះអាឡៃវ៉ាសាឡាំជាងទៅពេលដែលសហាបរ៉ាឌីអល់ឡោះអានគាត់បានសួរទៅនបីសល្លឡោះអាឡៃវ៉ាសាឡាំថាណាគេទៅមួយក្រុមនោះយ៉ារ៉ាស៊ូលុលឡោះនបីសល្លឡោះអាឡៃវ៉ាសាឡាំបានប្រាប់ថាអ្នកដែលធ្វើដូចខ្ញុំហើយនឹងដូចសហាបរបស់ខ្ញុំណាមិញមិញតតចំណុចនេះគឺជាចំណុចមួយដែលយើងត្រូវពិចារណាណាពីយើងឲ្យលក្ខណៈឬក៏ស៊ីផាត់សម្រាប់អ្នកជោគជ័យគឺគាត់ដាក់ទៅលើខ្លួនរបស់គាត់ហើយនឹងដាក់ទៅលើសហាបរបស់គាត់រ៉ាឌីអល់ឡោះអាន់ហ៊ុំនេះគឺជាចំណុចចិត្តទេសហាបរនៅពេលដែរគាត់អត់មានសហាបរអ្នកណាទេគឺគាត់មើលទៅតាមអ្នកដែលគៀកគៀកនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសាឡាំជាក់ស្ដែងគឺគាត់សម្លឹងទៅលើទង្វើរបស់នប៊ីសល្លឡោះអាឡៃវ៉ាសាឡាំជាងក្រោយពេលប៉ណ្ដឹងមកសហាបរគឺគាត់ដឹងនៅចម្លើយហ្នឹងណាជាងទេអ៊ូម៉ាត់អ៊ីស្លាមតាំងពីសម័យនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំមកទល់ឥឡូវមីមីតតត្រូវមើលវាចែកទៅជាប្រមាណកោហើយដោយនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំប្រាប់ដែរឬក៏អត់ដោយតែនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំប្រាប់ដែរឬក៏អត់ការបែកខ្ញែកទៅជាកោជាក្រុមជាក្រុមជាក្រុមនៅក្នុងសាសនាអ៊ីស្លាមហ្នឹងយើងទាំងអស់គ្នាប្រកាសជាឃើញថាបែកណាបែកក្នុងអ៊ីស្លាមអ្នកដែលស្ដីកាលីម៉ាឆាដាឡៃដាឥឡឡោះវ៉ាអានណមហាមដរ៉ាស៊ូលឡោះសម្បះយ៉ាងដូចគ្នាហ្សកាត់ដូចគ្នាហាជីដូចគ្នាក៏ប៉ុន្តែបែកចេញទៅជាកោជាកោជាងនៅក្នុងនេះគឺយើងស្គាល់ច្រើនណាស់ណាយើងស្គាល់ច្រើនណាស់មានមូអ៊ទាហ្ស៊ីឡាមានកាដារីយ៉ាមានជាបារីយ៉ាមានស៊ីអាមាននៅក្នុងមជ្ឈមណ្ឌល4មានអេលីសុនណាស់វលជាម៉ាហើយនៅក្នុងស៊ីអេសនឹងទៀតគឺមានច្រើនក្រុមទៀត
ណាមានច្រើនក្រុមទៀតអញ្ចឹងទេអ្វីដែលលោកចង់លើកទៅពេលនេះគឺ Shia ណាក្រុម Shia ដែលមីមីតតទាំងអស់ត្រូវដឹងអំពីក្រុម Shia ដូចនេះថា Shia មីតបងអូនជាទីគោរពយើងលើកថា Shia Shia តើ Shia នេះមានន័យថាយ៉ាងម៉េច Shia មានន័យថាអ្នកគាំទ្រ Shia មានន័យថាអ្នកគាំទ្រអ្នកជួយអ្នកទំនុកបម្រុងបរិវារអ្នកជំនួយហើយនឹងគេហៅថាអត្តន័យរបស់ Shia ជាដល់ពេលហៅត្រង់ Shia ហ្នឹងថាជាអ្នកជំនួយជាអ្នកជួយអ្នកអេអេទាំងអស់ហ្នឹងគាត់ទៅជួយពីណាគេជាងនិយមន័យរបស់អ៊ុលាម៉ាគឺមានច្រើនក៏ប៉ុន្តែលោកសូមជ្រើសរើសយកមួយងាយស្រួលយល់សម្រាប់មីមីទាំងអស់ណាសម្រាប់ឲ្យយល់អំពីហៅថា Shia ហៅថា Shia គឺអ្នកគាត់ត្រង់និងតាមលើកតម្កើងអាលីរ៉ាឌីយ៉ាឡោះអានដែលជាអ្នកស្នងបន្ទាប់ពីនប៊ីសាឡឡោះអាលីហ៊ូសាឡាមនឹងទី4មានន័យថាគាត់គឺជាអ្នកស្នងរបស់នប៊ីសាឡឡោះអាលីហ៊ូសាឡាមទី4មានន័យថាអ្នកស្នងទី4បន្ទាប់ពីនប៊ីសាឡឡោះអាលីហ៊ូសាឡាមអាលីរ៉ាឌីយ៉ាឡោះអានគាត់ត្រូវជាជីដូនមួយរបស់នប៊ីសាឡឡោះអាលីហ៊ូសាឡាមហើយគាត់ត្រូវជាកូនប្រសាររបស់នប៊ីសាឡឡោះអាលីហ៊ូសាឡាមផងដែរអញ្ចឹង CHN នឹងគឺគាត់គឺជាអ្នកជំនួយអ្នកជួយអ្នកគាំទ្រអ្នកតាមនិងលើកតម្កើងអាលីប៊ីនអាប៊ីតាលីបរ៉ាឌីយ៉ាឡោះអាននេះលើកតម្កើងពេលណាទៅ CHN បានកើតឡើងមិនមែនតោះតោះ CHN បានកើតឡើងនៅពេលដែលមានបរោះយ៉ាហូឌីម្នាក់ឈ្មោះអាប់ដុលឡោះប៊ិនសាបបរោះម្នាក់ជាយ៉ាហូឌីបានលេចឡើងហើយឈ្មោះរបស់គាត់ឈ្មោះអាប់ដុលឡោះប៊ិនសាបដែលអាប់ដុលឡោះប៊ិនសាបនេះហើយគាត់នេះក្រោយពេលដែលគាត់មកចូលឥស្លាមគឺគាត់បានបង្កើតនៅក្បួនច្បាប់មួយហៅថាបង្កើតឲ្យមានការស្រឡាញ់ទៅលើខ្សែស្រឡាយនៃនបីសាឡឡោះអាឡៃហ៊ូសាឡាមហើយនឹងខាត់ចោលណាឬក៏បដិសេធចោលអ្នកផ្សេងអំពីខ្សែស្រឡាយរបស់នបីសាឡឡោះអាឡៃហ៊ូសាឡាមហើយ៣មានន័យថាអាប់ដុលឡោះប៊ិនសាបាក្រោយពេលដែលគាត់ចូលមកកាន់សាសនាឥស្លាមគឺគាត់យកចិត្តទុកដាក់ធ្វើអ្វីអ្វីឲ្យតម្លៃតែទៅលើខ្សែស្រឡាយនបីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមប្រសិនបើនបីយើងស្លាប់ទៅមានន័យថាមានតែខ្សែស្រឡាយនបីយើងទីដែលជាអ្នកគ្រប់គ្រងបន្តក្រោយពេលដែលនបីយើងស្លាប់ទៅមានតែវ៉ាស៊ីយ៉ាការផ្ដែផ្ដាំរបស់នបីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមថាឲ្យអ្នកណាជាអ្នកគ្រប់គ្រងបន្តអានឹងបានយើងអាចធ្វើទៅចឹងបានក៏ប៉ុន្តែនៅពេលដែរខ្សែស្រឡាយនៃយើងមិនបានឡើងគ្រប់គ្រងបន្ទាប់ពីគាត់បានស្លាប់ទៅអញ្ចឹងហើយបានបង្កើតឲ្យមានក្រុម CIA នេះកើតឡើងធ្វើការប្រឆាំងបដិសេធមិនទទួលស្គាល់ណាបតិផ្ដាសាទៅលើអាប៊ូបកាទៅលើអ៊ូម៉ារណាទៅលើអូស្មាន
អាយសាហាសាទាំងអស់នោះដោយសារអីមិនតតដោយសារតែនប៊ីយើងសល្លឡោះអាលីហ៊ូសាឡាំកាលគាត់នៅរស់គឺគាត់ជាអ្នកគ្រប់គ្រងអ្វីអ្វីគឺគាត់ជាអ្នកចេញច្បាប់អ្វីអ្វីគឺគាត់ជាមេដឹកនាំការសម្រេចតេតងជាមួយនឹងកងនៅលើគាត់មានន័យថាអ្វីអ្វីទាំងអស់គឺគាត់ជាមេដឹកនាំយើងនិយាយថាមេដឹកនាំមួយម៉ាត់គឺវាគ្រប់គ្រងក៏ប៉ុន្តែនៅពេលដែលនប៊ីយើងសល្លឡោះអាលីហ៊ូសាឡាំបានស្លាប់ទៅអ្នកដែលឡើងគ្រប់គ្រងបន្តវាមិនធ្លាក់មកអាលីប៊ីនអាប៊ីតាលីបដែលជាកូនប្រសាររបស់គាត់ហើយក៏ត្រូវជាជីដូនមួយរបស់គាត់វាត្រូវឡើងទៅអាប៊ូបកររ៉ាឌីអល់ឡោះអានឡើងទៅអាប៊ូបករអញ្ចឹងទេអាប់ឌុលឡោះប៊ីនសាបានីក្រោយពេលដែលគាត់ចូលមកអ៊ីស្លាមគាត់ថាកន្លែងហ្នឹងខុសអត់ត្រូវអត់ត្រូវនៅត្រង់ចំណុចថាវាត្រូវខ្សែសាឡាយរបស់នាវីយើងសល្លឡោះអាលីហ៊ូសិនណាក៏ប៉ុន្តែអ្នកឯងបានទៅចាត់តាំងអាប៊ូបកកទៅធ្វើជំនួសអាលីរ៉ាឌីអល់ឡោះអានជំនួសខ្សែសាឡាយនប៊ីយើងសល្លឡោះអាលីវ៉ាសាឡាំអញ្ចឹងកន្លែងនេះគឺអ្នកឯងខុសណាគឺខុសអញ្ចឹងហើយបានគាត់ចាត់ទុកអាប៊ូបកកនេះគឺជាហ្វាសាណាគឺជាអំពើអាក្រក់មនុស្សអាក្រក់ក្បត់គ្មានអីមែនណាក្នុងការទទួលខុសត្រូវនៅអវ័យដែលសាសនាអ៊ីស្លាមចង់បាននេះខុសគ្នានៅត្រង់ចំណុចនេះបងប្អូនមិនតតជាអ្នកដឹកនាំបន្ទាប់នេះក្រោយពេលដែលគាត់បានចាត់ចែងនិងរៀបចំនៅអាក្បួនច្បាប់ចេញពីខ្លួនរបស់គាត់មកហើយនេះគឺគាត់យកមកប្រាប់មនុស្សដែលដើរតាមគាត់ថាយើងមិនត្រូវធ្វើអ្វីរំលងអំពីក្បួនច្បាប់ដែលអល់ឡោះស៊ុបហានវ៉ាតាឡាធ្លាប់បានប្រាប់នៅក្នុងគម្ពីរតោរ៉ាហើយនៅក្នុងគីតាបតោរ៉ានិងគីតាបអ៊ីនជីលដែលថារស់របស់អានឌីយ៉ាគឺគាត់មានបណ្ដាំណារស់របស់អានឌីយ៉ារស់របស់នប៊ីគឺគាត់មានបណ្ដាំបណ្ដាំនោះគឺអីគេមិនតតបណ្ដាំនោះមានន័យថាបន្ទាប់ពីនប៊ីនិងអានឌីយ៉ាបានស្លាប់ទៅគឺគាត់មានបណ្ដាំឲ្យនេះឡើងមកស្នងបន្ទាប់ពីគាត់អញ្ចឹងទេអាប់ឌុលឡាហ៊ប៊ីនសាបាគាត់ថានេះដែរនប៊ីយើងសល្លឡោះអាលីវ៉ាសាឡាំបានបណ្ដាំឲ្យធ្វើអ្នកស្នងបន្ទាប់ពីគាត់គឺអាលីរ៉ាឌីអល់ឡោះអានដល់ឥឡូវអ្នកទាំងអស់គ្នាមិនបានចាត់តាំងអាលីទៅលើអប៊ូបកាបន្ទាប់ពីអប៊ូបកាគឺអ៊ូម៉ាហើយបានមកអូស្មែនហើយបន្តជាអាលីនេះកន្លែងហ្នឹងធ្វើឲ្យមនុស្សមួយចំនួនហ្នឹងយល់ឃើញហើយដោយមានចាត់តាំងលើកឡើងជាហាឌីសជាអីជាអីដើម្បីមកធ្វើជាអំណះអំណាងណានេះគឺជាលក្ខណៈរបស់ជីអេសអញ្ចឹងទេនៅពេលដែលគាត់បានប្រាប់ទៅគ្នាគាត់ថាគ្មាននាប៊ីណែមួយនៅក្នុងចំណោមអេមប៊ីយ៉ាលើកលែងតែគាត់មានវ៉ាស៊ីប្រាប់ឲ្យអ្នកក្រៅមានបណ្ដាំតូនអ្នកក្រៅឲ្យឡើងស្នងឡើងស្នងរបស់គាត់អញ្ចឹងពេលហ្នឹងហើយបានទីឲ្យឈ្មោះហៅថាក្រុមហ្នឹងគឺជាក្រុមជីអេសណាគឺជាក្រុមជីអេសដែលគាត់លេចឡើងនៅសម័យកាលមួយដែលអាប់ឌុលឡោះប៊ីនសាបាដែលអាសាលរបស់គាត់នឹងគឺជាយ៉ាហូឌីបានចូលមកក្នុងសាសនាអ៊ីស្លាមចំណែកបានគេឲ្យគាត់ពួកគាត់អ្នកដែលគាត់ត្រនឹងលើកនឹងកើថាអាលីរ៉ាឌីអល់ឡោះអាននឹងជាជីអេសហើយអីបានឲ្យឈ្មោះថាជីអេសជាអត្តន័យទី1មិនមែនតតដល់ថាជីអេសគឺអ្នកគាត់ត្រអ្នកជួយបងមកអ្នកតាមណាចំណែកបានគេឲ្យឈ្មោះថាគាត់ហ្នឹងជាជីអេសជាអ្នកតាមជាអ្នកជួយជាអ្នកគាត់ត្រអញ្ចឹងហើយអីបានឲ្យឈ្មោះនេះអញ្ចឹងគឺឈ្មោះរបស់វានឹងគឺឧបមាគាត់ថាខ្វែងក
ិតច្រើហើយមានវិបត្តិច្រើក្នុងនោះក៏ប៉ុន្តែក្នុងនោះនៅលើជាទ្រុទ្រុណាមានមួយត្រង់អ្នក CS ហ្នឹងគឺបានមកជួបណាមួយត្រង់អ្នក CS ហ្នឹងបានមកជួបអាចារ្យអង្គរប៊ុនមហាណានឹងគាត់បាននិយាយថាមានមនុស្សមួយក្រុមហ្នឹងគឺមកជួបគាត់ដល់មកជួបគាត់អញ្ចឹងទៅគឺប្រើឲ្យគាត់ហ្នឹងធ្វើយ៉ាងណាទុំលើកអង្ការអនុបកាណាកុំលើកអង្ការអនុបកាធ្វើយ៉ាងណាត្រជាក់ឆ្ងាយអំពីអនុបកាបង្កប្រោធ្វើជាខាលីផាទី1បន្ទាប់ពីនគរសរឡងអាឡេវ៉ាសាឡាដល់មកប្រាប់ចឹងទៅអត្តលោកយកបានមុខមាត់នឹងគាត់បាននិយាយថាខ្ញុំមិនអាចធ្វើបែបនេះបានទេដោយសារអីដោយសារអនុបកម្មនឹងអ៊ូម៉ារនេះគឺជាសហគមន៍ជីតារបស់ខ្ញុំមានន័យថានាប៊ីសាឡឡោះអាឡៃហ៊ូវ៉ាសាឡាអញ្ចឹងនៅពេលដែលពួកគេមកក្រុមដែលគាត់ត្រូលីមកប្រើឲ្យគាត់បោះបង់ចោលគឺគាត់បានប្រើពាក្យបដិសេធមិនធ្វើតាមពួកគេហ្នឹងក៏បានប្រាប់ថាបើឯងមិនបោះបង់អបុបកានឹងអ៊ូម៉ាចោលទេហើយនៅបន្តគាំទ្រពីអ្នកពីរនាក់នឹងទៀតពួកយើងទាំងអស់គ្នានឹងបោះបង់ឯងចោលមានន័យថាណាត់ពូឌូកាយើងបដិសេធឯងចោលអញ្ចឹងពេលនោះហើយគឺគេឲ្យក្រុមខាងរវ៉ាពេជ្ររវ៉ាពេជ្រមានន័យថាក្រុមអ្នកដែលបដិសេធមួយក្រុមរបស់ជាអ្ហ